បងបើយើងសុបិនឃើញគេស្រឡាញ់យើងដល់ទៅ4អាហ្នឹងមានន័យមិនបងបាទអូនសុបិននេះអត្តន័យតាបន្តិចទេសបិនឃើញគេស្រឡាញ់ណាឬក៏គេមកតដឹងអាហ្នឹងសុទ្ធជារឿងលាបហើយហើយបើអូនឯងស្ថិតនៅក្នុងវ័យសិក្សាទៀតណាអាចនឹងមានដំណឹងល្អអំពីការសិក្សារបស់អូនឯងហ្នឹងឬមានមនុស្សជួយជ្រោមជ្រែងអូនឯងណាតែបើសិនជាក្នុងយល់សពហ្នឹងអូនឯងមានអារម្មណ៍ថាភ័យខ្លាចឬពិបាកចិត្តអីអាហ្នឹងវាអាចនឹងមានសម្ពាធណាពីអ្នកដទៃ មានការរំខានអឺមិនល្អពីមនុស្សមិនល្អមួយចំនួនទេអូនបាទហើយអត្តន័យនៅលេខ10នៅលេខ4ណាច្រឡំសុំទោសថាលេខ14អត្តន័យនៅលេខ4ណាវាតំណាងឲ្យទិស4ណាការដែលមានមនុស្ស4នាក់មកស្រឡាញ់អាចមានន័យថាប្អូនឯងហ្នឹងមានឈ្មោះបោះសលេងឬមានគេស្គាល់ច្រើនពីគ្រប់ទិសអញ្ចឹងណាហើយសង្ខេបមកវិញគឺនៃនេះគឺជាការយល់សពដ៏ល្អមួយវាបង្ហាញពីធម៌ពលវិជ្ជមានណានិងភាពតាក់ទាញរបស់ប្អូនឯងហ្នឹង មិនបាច់បារម្ភអីច្រើនទេអូនបើអូននៅលីវវាអាចជាប្រភ្នូថាចាប់ឆាប់ហ្នឹងនឹងមានរឿងផ្អែមល្ហែមចូលមកដល់អូនឯងណែបាទមកមានប៉ុណ្្នឹងឯងអរគុណច្រើនអូនហ្នឹងហើយចុះបងប្អូនវិញយល់យ៉ាងណាដែរសូមជួយ comment អរគុណច្រើន។